ក៏ដូចជាសួស្តីដល់អ្នកសិក្សារូបវិទ្យាទាំងអស់គ្នាថ្ងៃនេះដែរគឺខ្ញុំមកបង្ហាញទាក់ទងទៅនឹងរូបវិទ្យាថ្នាក់ទី10គឺអនុវត្តមេរៀនចលនាច្បាប់ Newton ទាំងអស់គ្នាអញ្ចឹងថ្ងៃនេះដែរខ្ញុំមកមើលលំហាត់ទាំងអស់គ្នាបាទអញ្ចឹងយើងមកមើលលំហាត់ទាំងអស់គ្នាគេថាគេមានម៉ាស់2ដែលមាន m1 ស្មើ3គីឡូ m2 5គីឡូត្រូវបានចងភ្ជាប់ទៅនឹងចុងទាំងពីរនៃខ្សែឆ្លងកាត់រកនឹងមួយក៏ចុះយ៉ាក្រាមតាំងឲ្យកម្លាំងខគណនាសន្ទុះនៃប្រព័ន្ធនៃម៉ាស់នីមួយៗក៏គណនាទៅនឹងខ្សែខគណនាបំលាស់ឬក៏ចម្ងាយចររបស់ម្លាស់ទីចម្ងាយចររបស់ដុំម៉ាស់នីមួយៗក្នុងវិនាទីដំបូងជាចម្ងាយម្លាស់ទីរបៀបផ្លាស់ទីបានអញ្ចឹងកគូសយ៉ាក្រាមអញ្ចឹងយើងមកមើលដំណោះស្រាយទាំងអស់គ្នាអញ្ចឹងយើងមកមើលដំណោះស្រាយទាំងអស់គ្នាមកអញ្ចឹងគូសយ៉ាក្រាមគឺខ្ញុំគូសបានប៉ុណ្ណេះបាទគូសយ៉ាក្រាមបាទអញ្ចឹងយើងមើលមកយ៉ាក្រាមកាលណាមានម៉ាស់គឺវាមានទម្ងន់ទាញចុះមកក្រោមហើយតំណែងខ្សែតេទាញចូលគ្នាបីអានេះ m1 វាទាញដោយទម្ងន់ p1 អានេះ m2 ទាញដោយទម្ងន់ p2 ហើយបន្ទាប់មកអ្នកទាំងអស់គ្នាត្រូវកំណត់ទិសដៅរបស់សន្ទុះអញ្ចឹង m2 ធំជាងសន្ទុះវាទាញមកចេះហើយធ្លាក់មកចេះបាទអញ្ចឹងខគឺគណនាសន្ទុះនៃប្រព័ន្ធបាទអញ្ចឹងគណនាសន្ទុះនៃប្រព័ន្ធអ្នកទាំងអស់គ្នាដឹងហើយគឺយើងអនុវត្តទៅតាមច្បាប់ទី2 Newton បាទច្បាប់ទី2 Newton គឺផលបូកកម្លាំងទាំងអស់ដែលមានអំពើលើអង្គធាតុមួយគឺស្មើជាមួយនឹងម៉ាស់គុណឲ្យសន្ទុះអញ្ចឹងខ្ញុំសិក្សាចំពោះអង្គធាតុមានម៉ាស់ m1 វាមាននៅទម្ងន់ p បូកឲ្យទៅនឹងខ្សែតេវាស្មើជាមួយនឹង m1a យើងកំណត់ទិសដៅ p ទិសដៅវាឡើងទិសដៅវាផ្ទុយពីការសន្មតរបស់យើងគឺសញ្ញាដកហើយតេទិសដៅដូចគឺសញ្ញាបូកស្មើជាមួយនឹង m1a អញ្ចឹងអានេះខ្ញុំទាញរកតេស្មើជាមួយនឹង m1a បូកជាមួយនឹង p1 ដែល p1 របស់យើងគឺស្មើជាមួយនឹង m1j ត្រង់ចំណុចនេះដែរគឺខ្ញុំតាំងវាដោយទំនាក់ទំនងទី1អញ្ចឹងចំពោះអង្គធាតុមានម៉ាស់ m2 ម្ដងវាមាននៅទម្ងន់ p2 បូកឲ្យទៅនឹងខ្សែតេស្មើជាមួយនឹង m2a ដោយយើងកំណត់ទិសដៅរបស់វាគឺទម្ងន់ទិសដៅដោយសន្ទុះយើងយកសញ្ញាបូកចំណែកឯតំណែងខ្សែទិសដៅផ្ទុយពីសន្ទុះគឺយើងយកសញ្ញាដកស្មើជាមួយនឹង m2a ខ្ញុំតាំងវាដោយទំនាក់ទំនងទី2អញ្ចឹងនៅត្រង់ចំណុចនេះដែរគឺខ្ញុំយកសមីការទី1ជួសចូលសមីការទី2ត្រង់អញ្ញត្តិដែលមានតេគឺយើងចំនួនដោយ m1a បូកជាមួយនឹង m1j អញ្ចឹងនៅត្រង់ចំណុចនេះ p2 វាស្មើជាមួយនឹង m2j ដកតេចំនួនដោយ m1a បូកជាមួយនឹង m1j ស្មើជាមួយនឹង m2a ត្រង់ចំណុចនេះដែរគឺសេ m2 ដែរយើងគុណសញ្ញាដកចូលរំលាតវងកញ្ចក់វាបានដក m1a ដក m1j ស្មើជាមួយនឹង m2a ត្រង់ចំណុចនេះត្រង់ចំណុចនេះគឺអ្នកនរគ្នាទាញរក a គឺយើងបោះវាមកកន្លែងណាមានអញ្ញត្តិ a យើងបោះរើគ្នាកន្លែងណាអត់មានយើងបោះទៅអង្គម្ខាងអ្នកនរគ្នាត្រង់កន្លែងនេះគឺគណិតវិទ្យាទេការទាញឬប្រមុនអញ្ចឹងចំណុចនេះដែរគឺយើងទាញបាន a វាស្មើជាមួយនឹង m2 ដក m1 នៅលើគុណនឹង j ចែកជាមួយនឹង m1 បូក m2 បាទអញ្ចឹងនៅពេលដែលយើងចំនួនលេខចូលមកដោយm1 ស្មើជាមួយនឹង3គីឡូក្រាម m2 ស្មើជាមួយនឹង5គីឡូក្រាម j គឺស្មើនឹង 9.8 ម៉ែត្រក្នុង1វិនាទីការ៉េអញ្ចឹងគណនាមក a ស្មើនឹង 2.45 ម៉ែត្រនៅក្នុង1វិនាទីការ៉េគណនាតំណែងខ្សែបាទគណនាតំណែងខ្សែគឺយើងយកសមីការទីប៉ុន្មានយកមកគណនាក៏បានដែរអញ្ចឹងនៅត្រង់ចំណុចនេះខ្ញុំយកសមីការទី1តេស្មើជាមួយនឹង m1a បូកជាមួយនឹង m1j បាទយើងចំនួនលេខចូលគណនាមកតំណែងខ្សែរបស់យើងគឺបានតម្លៃ 36.75 Newton ជប់ជឹងចូលដល់សំណួរ គណនាបំលាស់ទីអញ្ចឹងគណនាបំលាស់ទីគឺយើងប្រើរូបមន្ត x ស្មើ1នៅលើ 2at ការ៉េ d ស្មើ1នៅលើ 2at ការ៉េស្រេចតែយើងតាំងទេអញ្ចឹងដោយវាលែង1វិនាទីចុងក្រោយ t ស្មើជាមួយនឹងវិនាទី a បើយើងស្មើប៉ុណ្ណេះអញ្ចឹងយើងជួសចូលមកបាន d ស្មើជាមួយនឹង 1.225 ម៉ែត្រអញ្ចឹងការដោះស្រាយលំហាត់យើងមានតែប៉ុណ្ណឹងសូមអរគុណ